បានអញ្ចឹងសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីជាពិសេសបងប្អូនសប្រជាជនខ្មែរក្នុងទីក្រុងម៉ុងរ៉ាល់ខេត្តខ្វីបិកនៃប្រទេសកាណាដាហើយក៏សូមជម្រាបសួរដល់លោកតានិងលោកយាយគឺលោកយាយអ៊ុនយូលេងហើយនិងលោកតាសិនធីបាទហើយសិនធីបាទនិងលោកតាសិនធីហើយព្រមទាំងលោកពូដំណេកកំពុងមានវត្តមាននៅទីនេះដែលជាសាច់ញាតិមានកូនហើយមានប្អូន ទាំងអស់ដឹងឈ្មោះបងប្អូនបាទបាទហើយនឹងលោកគ្រូចាស់បិទផងដែរបាទអញ្ចឹងលោកចាស់បិទហ្នឹងគេហៅថាញាតិមិត្តក្រៅប្រព័ន្ធបងប្អូនក្រៅប្រព័ន្ធហើយខ្ញុំមកនេះគឺក្នុងគោលបំណងហៅសាមគ្គីដែលលោកយាយនិងលោកតារួមទាំងកូនកូនគាត់មកចំនួនហ្នឹងគឺធ្វើម្ហូបនៅក្រៅអត់បានចូលថតជុំគ្នាប៉ុន្តែ ថ្ងៃនេះគឺថាថតជុំឲ្យបងកាមេរ៉ាមែនផងដែរគឺថាបត់សតគាត់ពីសម័យ80ជាងនឹងបងប្អូនដឹងហើយនៅនេះល្បីគាត់ជាងគេបាទបាទគឺបងប្អូនអញ្ចឹងអរគុណគាត់ច្រើនមែនទែនអញ្ចឹងអាហារសាមគ្គីថ្ងៃនេះគឺខ្ញុំមានក្តីរំភើបឲ្យសូមថ្លែងម្ដងគុណយ៉ាងជ្រាលជ្រៅអាហារសាមគ្គីលោកយាយលោកតាហើយដែលបងធ្វើម្ហូបឲ្យហ្នឹងឆ្ងាញ់ពិសេសដល់ហើយមកព្រះអើលដូចជា ធ្វើម្ហូបចូលច្រើនទៀតដែរដល់ខ្ញុំហុកឆ្ងាញ់ហ្នឹងហ៎បាទហើយពេលដែលខ្ញុំចូលខ្ញុំហេវផងក៏មិនដឹងបាទណាទោះបីមិនហេវក៏ឆ្ងាញ់ដែរអញ្ចឹងអាហារសាមគ្គីថ្ងៃនេះគឺថាបានបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់ហើយនឹងការផ្តល់ការគាំទ្ររបស់លោកពូលោកយាយដើម្បីទាំងអស់ដែលគាំទ្រនៅក្រុមការងាររបស់ខ្ញុំហើយនឹងសកម្មភាពការងារដែលយើងបានធ្វើកន្លងមកហើយតែងតែផ្សព្វផ្សាយ អញ្ចឹងនៅពេលណាដែលខ្ញុំតែងតែជួបលោកពូអ្នកមីងលោកយាយតាតាមគ្រួសារហ្នឹងក៏តែងតែចង់ដឹងអំពីគំនិតយោបល់ទស្សនៈចំពោះការមរស់នៅប្រទេសកាណាដារយៈពេលច្រើនឆ្នាំហើយហើយក៏ចង់ដឹងថាតើរងថ្ងៃនេះខេតអីក៏នៅតែយកចិត្តទុកដាក់ដល់បញ្ហាប្រទេសកម្ពុជាអញ្ចឹងណាចង់ដឹងថាមូលហេតុអី លោកតាអាចជំរាបប្រាប់បងប្អូនយើងបន្តិចមូលហេតុនេះបានមកដល់នេះហើយក៏មិនព្រមហើយកាត់ដៃកាត់សាច់ឲ្យបានទៅនៅតែបារម្ភរឿងប្រទេសជាតិអញ្ចឹងហើយឥឡូវយើងឃើញថាព្រឹត្តិការណ៍ក្តៅមែនទែនទៀតហ្នឹងរឿងព្រំដែនហ្នឹងបាទអានេះអានេះខ្ញុំហ្នឹងបាទវាត្រឡាញ់ហ្នឹងតាំងយើងរស់នៅក្នុងហើយណាទៅយើងទៅដីយើងបាទហើយ មានគេមកចង់បាននឹងវាមិនពេញចិត្តណាវាឈឺចិត្តដែរឈឺចិត្តអាណេះមានទៀនដីខ្មែរបាទបាទយកមកបងបាទហើយមានអីទៀតទេលោកតាបានទេសួរតាមតែរឿងបានបាទឥឡូវយាយមានអីទៀតទេមានមកយកយាយលោកយាយក៏តែងតែយកចិត្តទុកដាក់ដល់ទុកដាក់ដល់ជួយអីខ្មែរយើងអស់គ្នាគេថាស្រឡាញ់តែខ្មែរមកអត់ស្រឡាញ់យូរបាទបាទ អានេះមានកតែងតាយកចិត្តទុកដាក់តាមដានដែរបាទមានច្បាប់ហើយបាទសំខាន់ខ្ញុំយាយប្រាប់ខ្ញុំតាមដានក្នុងស្រុកច្រើនដែរហើយមានសេចក្តីនឹករលឹកដល់ស្រុកយើងយ៉ាងខ្លាំងហើយមិនចង់ឲ្យជនឈ្លានពានមកដណ្ដើមទឹកដីដល់ល្អស្រស់នៃប្រទេសជាតិយើង ដូចជាខ្ញុំបានមកនៅប្រទេសកាណាដាយូរហើយប៉ុន្តែគំនិតខ្ញុំក្បាលខ្ញុំនៅតែខ្មែរជានិច្ចយូរវាមកផ្លន់ដីព្រំដែនដីអីហ្នឹងខ្ញុំមិនចូលចិត្តទេអញ្ចឹងបានក្មួយមកបានពួកខ្ញុំហ្នឹងនាំគ្នាជំរុញក្មួយហ្នឹងទៅថាឈានទី1ព្រោះគេអ្នកចាញ់ចូលមានអីមានថាវការនឹងជួយទៅចុះដល់ពេលឃើញយួនឈ្លានពានខ្មែរក្រោកឡើងប្រឆាំងតវ៉ាវារដ្ឋាភិបាលខ្មែរធ្វើបាក់ខ្មែរនេះអីមានរំលែងណាដែរចំណុចហ្នឹងប
ខ្មួយហើយយុវជនទៅខ្មែរជួយហើយខ្មួយជួយខាងនោះទៅហើយខ្ញុំមានតែផ្ដល់ជាថាការនឹងជួយដូចជាអង្គការពីធ្វើបដកម្មអីចឹងពួកនឹងចេះតែនាំគ្នាចូលគ្នាជួយទៅព្រោះតែម្ដងមានចិត្តមួយជួយអញ្ចឹងបាទអរយើងបានបាទអរគុណចា៎
ឥឡូវមេសំលេងស្ត្រីនេះឃើញច្រើនណាលោកយាយអ្នកមីងឥឡូវសំលេងបរោះម្ដងតែដៃជួយសំលេងបរោះមកបាទលោកពូបាទមួយចង់និយាយយូរមួយចង់និយាយយូរតាមព័ត៌មានរហូតបាទបាទបាទគឺលោកពូហេតុអីក៏កាត់ទឹកបណ្ដាច់កាត់សាញ់មិនបានខ្លួនឃ្លាតឆ្ងាយហើយតែចិត្តមិនណាយនៅតែគិតពីរឿងប្រជាពលរដ្ឋខ្មែរបាទធម្មតាទេកាលណាយើងចាក់ចេញពីស្រុកកំណើតមកយើងជាខ្មែរដូចគ្នាតែងតែនឹកស្រុកកំណើតជានិច្ចតែសពថ្ងៃនេះពីដើមយើងវាស្រួលបួលទេមិនជាមានបញ្ហាអីប្រហែលទេប៉ុន្តែដល់មកសម័យក្រោយនេះមានបរទេសគេមកឆ្លៀតពីយើងបាត់ដណ្ដើមទឹកដីយើងតាមព្រំបន្ទាល់យើងឃើញស្រាប់ហើយគឺថាពួកអនុគឺវាមកឆ្លៀតពីគោលនយោបាយរបស់វាដល់ចង់លេបទឹកដីខ្មែរយើងជាយូរណាស់មកហើយតាមខ្ញុំមើលឯកសាររបស់ហូជីមិញគឺថាឃើញគាត់មហិច្ឆតារបស់គាត់គឺគាត់មានចនិចយូរណាស់មកហើយរឿងរំលោភទឹកដីខ្មែរយើងនឹងពីព្រោះគាត់បានបង្រៀនកូនចៅគាត់សពបែបយ៉ាងទាំងអស់តាមទ្រឹស្ដីរបស់គាត់ដើម្បីយកទឹកដីខ្មែរយើងនឹងឲ្យបានឥឡូវគោដៅរបស់វាដូចយើងដឹងស្រាប់ហើយចិត្តដូចបំណងរបស់វាហើយតែកាលណាខ្មែរយើងមិនក្រោកឡើងទាំងអស់គ្នាទេពេលនេះគឺថាខ្មែរយើងមកជារលាយទៀតហើយដូច្នេះសូមបងប្អូនទាំងអស់នៅស្រុកនៅក្រៅក្រីរួមកម្លាំងគ្នាឡើងក្រោកឡើងដើម្បីតតាំងទប់ទល់បរទេសឈ្លានពានទឹកដីយើងកុំឲ្យវាព្រះបាទរាជខ្មែរយើងតទៅទៀតបាទចាំនេះលោកពូបាទបាទតោះឥឡូវលោកពូពេលដែលលោកពូរៀបរាប់អំបញ្ញមិញគាត់កំពៀវនេះឲ្យយុវជនយើងប្រោកឡើងឆាំងតវ៉ាការដែលយួនឆ្លៀនពៀនជាផ្សេងយុវជនក្នុងយុបលលោកពូយល់ស្របតាមការពៀវនេះរបស់គាត់ទេតាមខ្ញុំស្របដែរណាមូលហេតុអីទេបាទដើម្បីការពារជាតិខ្មែរយើងតើអ្នកកុំវងចំគូបាទចំគូសូមឯកភាពបងប្អូនខ្ញុំទាំងអស់ដែរយល់ប្រមាណនេះគឺខ្ញុំគឺថាឯកភាព 100% យ៉ាងដំបូងគឺថាខ្មែរគឺស្រឡាញ់ខ្មែរយ៉ាងដំបូងហ្នឹងហើយបើខ្មែរមិនស្រឡាញ់ខ្មែរទេនឹងមិនស្រឡាញ់ណាទេទេហ្នឹងហើយដីខ្មែរត្រូវតែខ្មែរនៅបាទតែប៉ុណ្ណឹងបាទអរគុណចាស់លោកគ្រូចាស់បាទនិយាយពីលោកគ្រូចាស់បិទវិញអ្នករាយការណ៍ពិសេសបង្ហោះអីឃើញហ្នឹងហ៎ដូចជារឿងព័ត៌មានព្រឹត្តិការណ៍ដែលបងប្អូនផ្សេងៗបង្ហោះមកក៏លោកគ្រូចាស់ឃើញហើយតាមដានជាប់រហូតដល់ចង់ដឹងថាឥឡូវហ្នឹងតំណាងរាស្ត្ររបស់សមាជិកព្រឹទ្ធសភាដែលគេយកចាត់ទុកដាក់រឿងព្រំដែនគេហ៊ានបកស្រាយការពិតឥឡូវបែរតែគេចាប់ដាក់ពន្ធនាគារលោកគ្រូចាស់លោកគ្រូចាស់មានប្រតិកម្មបែបណាដែរបាទអានឹងបើតាមសំណួរសួរខ្ញុំហើយខ្ញុំក៏តាមដានព្រឹត្តិការណ៍នៅក្នុងប្រទេសកម្ពុជាថ្មីថ្មីនេះដោយតំណាងព្រឹទ្ធសភាសមាជិកព្រឹទ្ធសភាគាត់បានបកស្រាយរឿងផែនទីហើយនឹងឯកសារខ្លះខ្លះទាក់ទងហ៊ុនសែនដែលវាសញ្ញាឲ្យខ្មែរកម្ពុជាក្រមគឺតាមពិតដោយសារតែហ៊ុនសែនហ្នឹងវាធ្វើមិនមែនពីជំនាន់សម្ដេចសីហនុទេជំនាន់នេះឯងវាធ្វើដល់ព្រឹទ្ធសភាហ្នឹងគាត់បាននិយាយតែប៉ុណ្ណឹងចាប់ទោសថាគាត់ហ្នឹងក្បត់ជាតិពជាឲ្យរដ្ឋាភិបាលឲ្យកងយោធាកងប៉ូលីសហ្នឹងរួចចាប់ទាំងយកគេដេកក្តៅក្រហាយគេដេកមួយឯអានេះគេក្តៅខ្លាំងណាស់ក្តៅខ្លាំងមែនទែនមកឲ្យគេនឹងប្រមាញ់ដល់រួចចាប់ទោះបីថាលោកហុកហុងសង្ហួរហុងសង្ហួរហ្នឹងគាត់បានសរសេរជាលេខមួយជាដំណឹងមួយថាថ្ងៃច័ន្ទគាត់បង្ហាញខ្លួនឯងគាត់មិនតិចវាទេក៏មិនព្រមណែគេដេកលួរឯងគេចាប់គេថាក្បត់ជាតិជន់ក្បត់ជាតិរឿងអញ្ចឹងថាគេជន់ក្បត់ជាតិទោះបីប្រតិភិបធំនឹងទាំងធំជាងរដ្ឋាភិបាលទៅទៀតតាមច្បាប់រដ្ឋធម្មនុញ្ញប៉ុន្តែគេមកចាប់អត់មានដោះអភ័យអីកសិទ្ធទេគេចាប់យកទៅបានដោយចិត្តគេហើយតែខ្ញុំនេះសួរខ្ញុំថាតើខ្ញុំខឹងយ៉ាងណាឬខ្ញុំមានចិត្តគិតយ៉ាងណានោះគឺខ្ញុំហួរកន្លែងចិត្តគិតហើយមកពីបងប្អូនក៏គិតគ្រប់តែគ្នាហើយសូមបីថាអ្នកច្បាប់ទាំងក្រៅប្រទេសក្នុងប្រទេសក៏បាននិយាយគ្រប់រឿងហើយខ្ញុំក៏កាន់បន្ទាប់បន្សំទេរឿងនេះគឺប្រើច្បាប់ព្រៃហ្នឹងថ្ងៃណាយើងមិនគួរលើកលែងទេព្រោះអីបើយើងអាចមានឱកាសចាំដល់វិញយើងវិញយើងនឹងធ្វើតាមនឹងវិញក៏មិនដឹងប៉ុន្តែដូចថាវប្បធម៌សន្តានាគេមិនឲ្យសងសឹកគ្នាប៉ុន្តែខ្ញុំខ្លាចថាប្រៀបដូចអ្នកបើកឡានលោកទីក្រុងភ្នំពេញឧទាហរណ៍ថាទីក្រុងឡានតែបុកគេហើយរត់តែមិនរត់ចាំអើយប៉ូលីសមកធ្វើតែអ្នកស្រុកចាប់បានហ្នឹង
ต้องไรใหญ่โดยฉะนั้นเรื่องมนตรีปกลุยต้องอ้อมนตรีราชการอาปุลิอาลอบอลยูไอครุกเนี่ยนั่งประมาณเนี่ยนั่งไอจำเอาแต่มีนาคาไม่ซองสักไอแผ่นไปจีจวนดอกไรจะมาดังได้บ่อยไอบนตะนะจำเลยจ้าไอไทยนี่แหละนั่งบอตามกำหังขยมนู้คือเชิงเม้นปฏิกรรมนี่กำหังนู้นนี่มันเต้าคือเด็กกำลังยืนเข่าใส่ขบถีดใส่บ่อเองขบถกับเรชื่อให้บ่อยืมยืมมันจำเปียสมัยอาศัยนู้ยืมมันจำเป็นสมัยนี่บ่อสั้นเกี่ยกับเรชื่ออ้อไปสมเกตกันก็กับระบายไอเวียก็ไอเวียแล้วก็ใส่แล้วนั่งก็ดังก็บางกันกันก็ไอ้เนี่ยโดยฉะนั้นเรื่องนี้ขยมจอมสู้ได้บรรดาไงนามุติจุกเนี่ยมันนึกไม่วัดโดยเฉพาะเวียกนวัดยุกนวัดอายุสมาร์ทเนี่ยได้อันนี้น้อปัญหาอาบานอาบานยมหาอาบานเตอะเวียกเขายมอาบานโดยเฉพาะบอกเวียกมันตกเจ็ดวิเธอไม่ก็เธอเต้าใครจะเจ็ดวิเต้าขยมว่ามันคลายเวียได้นั่งเวียกปวดมาเตอะเราเดินท้องมีมีดังขยมเรานึ่งยมสมอชิบอลไลส์